했다. 라는 연습 그냥 다 그림 보고 쓰세요. 그냥 무릎 하이서 세. 그냥 내 인형 만다. 뭐 프라이머니 하이 농구공은 커요. 야구공은 작다. 야구공 니 야구공 하이 농구공 농구공. 매다 발 뭐는 그 통. 하이 발 야구공 니발 아스면 클라비 콘 발은 그 도. 또네. 또 하나 좀 틀음 하다. 여기. 그러나 그냥 과잉이 빌려면에. 이제 미타 거미 본 사이데. 남동생은 있어요. 네. 거다 거 미인 본. 본 남동생 미인 본 프로. 너비 여 동생 없다. 야, 여 동생 없다. 그냥 여 동생 없다는 거 미인 본 사이데. 그냥 여 동생 받침이 있어요. 그냥 여기다 여생은 여 동생은 없어요. 네. 티피 사과는 적어요. 사과 밑에 뭐에 맨, 양 밑에 사과는 적어요. 배 많다. 양 배, 민 받침, 르가 받침, 배 받침 없어요. 양, 양이나 다만, 배는 많아요. 또 안에 배는 많아요. 디바이, 사과, 저는 사과를 좋아해요. 배는 싫어해요. 맨에. 그냥 조절 플라이 뽕, 조절 플라이 사, 사리. 양, 그, 여, 나, 배는 싫어해요. 양, 는, 는, 라니? 나쁜, 는, 라니? 거, 위, 부, 쨔, 다, 부, 티, 는, 하이, 건, 타, 양, 짱, 부, 타임, 너, 유, 위, 띠, 그, 만, 쨔, 엄, 비, 까, 브리, 티, 야. 배는 싫어해요. 디, 무은, 시장은 시끄러워요. 더, 도서관은 조용해, 해요. 맨에. 도서관은, 부, 도서관, 면, 받침, 양, 도서관은, 조용해요. 다네. 오케이. 양부터 마중 오케이. 여기 덥니. 마중 투어 한번 더. 문장을 완성하세요. 손 원뿐 프로요. 양 라인이 염 투어 비 강러 하이 바이 강검 뚝 원뿐 투어자. 우티어가 나 여기다 김수미 선생님은 여자예요. 네. 다네. 그리고 김수미는 그 질문으로 쓰라이. 영호 씨는 남자예요. 하이 좀 나이 록 영호 그지 프로. 진수 오늘 나리야 나 장비 비싸 그래 다음에 사회 동안 프로그램 넘버 이도 비싸 이나이 또 이분벌 넘버 오늘 나 장비 비싸 그래 넘버 이도 비싸 이나이 미 대로 넘버 그래 반 넘버 남 넘버 오늘 나 장비 넘버 프라 프라 반 참가 또 지리 블랑 좋은 짓 본다 아민 페이터 리엔 백 수용 사회 동안 프로그램 또 하이 장비 넘버 번 지피 사 그만 어기 졸 하이 잠또 블랑 백 수용 넘버 욕 넘버 그부 리엔 부샵 좀 우수 만 좀 짜이 양 염미엔 버리엔 왜 아니 넘버 여봉 본 ងីស្រួល សិក្សា ងីស្រួល យល់ ពួក យើង រៀន ជា វីដេអូ អី អញ្ចឹង បងប្អូន អាច សិក្សា ម្ដង ហើយ ម្ដង ទៀត រំលឹក បាន រហូត ហើយ មាន ចង្អល់ អាច ចាំ មក សួរ តាម បាន ផង ដែរ ដែល យើង រៀន តាម សៀវភៅ សួង វគ្គ សាស្ត្រ វា ក្នុង ប្រូក្រាម ផ្ទាល់ តែ ម្ដង ការ រៀន បែប នេះ ដើម្បី បងប្អូន ដែល ធ្វើ ការ កសិកម្ម ឬ ក៏ ឧស្សាហកម្ម ដែល មាន ពេល អត់ មាន ពេល រៀន បងប្អូន ដែល មាន គ្រួសារ មាន ពេល រៀន នៅ សេនធ័រ ផ្ទាល់ អញ្ចឹង បងប្អូន អាច រៀន ជំនួយ សិន តាម សៀវភៅ សួង ដើម្បី ឲ្យ បងប្អូន យល់ នៅ ពាក្យ វយាករណ៍ សន្ទនា សព្ទ អានុវត្តផ្ទាល់ ក្រៃ នៅ ពេល ដែល បងប្អូន យល់ មេរៀន ទាំង អស់ ហ្នឹង ហើយ បងប្អូន អាច ប្រើ ប្រាស់ ប្រចាំ ថ្ងៃ ក្នុង ការ រស់ នៅ ហើយ បងប្អូន អាច ទៅ ប្រឡង ជ្រើស រើស កម្រិត វគ្គ សួង យក កម្រិត ខ្ពស់ ហើយ រៀន បញ្ចប់ ជាមួយ ក្រសួង តែ 3 ខែ យើង អាច បាន ពិន្ទុ 15 20 ទៅ 25 សម្រាប់ ដូរ វីសា តែ ម្ដង តោះ អញ្ចឹង ដើម្បី ចង់ ដឹង
ថាវគ្គសិក្សាយើងមានមេរៀនខ្លះយើងទៅមើលជាមួយគ្នាអូខេតោះនេះជាវគ្គសិក្សារបស់យើងរៀនជីវិតទៅបែបនេះដែលខ្ញុំនឹងពន្យល់នៅមេរៀននេះជាមេរៀនកម្រិត2ដែលដំបូងយើងសិក្សាអំពីចំណងជើងមេរៀនខ្ញុំបកប្រែជូនបន្ទាប់ពីសិក្សាពីចំណងជើងហើយយើងមកសិក្សាពីគោលបំណងនៃមេរៀនតើតើគោលបំណងមេរៀនទី5ហ្នឹងសិក្សាពីអីអំពីយ៉ាគូហើយពាក្យតេតតក្នុងហ្នឹងសកម្មភាពនិងវប្បធម៌ក្នុងហ្នឹងយើងរៀនពាក្យវេយ្យាករណ៍សន្ទនាសាភ័ននិងវប្បធម៌ការ៉េបន្ទាប់មកយើងនឹងបកស្រាយអំពីរូបនេះដោយឆ្លើយសំណួរនឹងខាងក្រោមហើយបន្ទាប់មកយើងសិក្សាអំពីពាក្យពីព្រោះដំបូងយើងត្រូវចេះពាក្យសិនចេះពាក្យហើយយើងត្រូវចេះវេយ្យាករណ៍បានយើងអាចយកពាក្យនឹងវេយ្យាករណ៍ប្រកាសជាប្រយោគប្រើប្រាស់ប្រចាំថ្ងៃគឺដូចជាការដោះស្រាយលំហាត់ពេលប្រឡងពីព្រោះបើយើងអត់ចេះពាក្យយើងអត់ដឹងពីថាម៉េចទេបើយើងអត់ចេះវេយ្យាករណ៍យើងក៏អាចដោះស្រាយលំហាត់ការបកប្រែឬក៏ប្រកាសជាប្រយោគបានដែរបងប្អូនអញ្ចឹងនៅពេលដែលពាក្យទី1នេះគឺតាក់ទងនឹងជំងឺតែគឺសួរយើងឈឺតាណាយើងឡើងកម្ដៅរៀនពាក្យតាក់ទងទាំងអស់ហ្នឹងអញ្ចឹងខ្ញុំបកប្រែពាក្យទាំងអស់ហ្នឹងជាភាសាខ្មែរបញ្យល់ជូនតែម្ដងអញ្ចឹងបងប្អូនអាចមើលម្ដងហើយម្ដងទៀតសម្រាប់ជាភាសាខ្មែរបងប្អូនងាយស្រួលយល់ងាយស្រួលចាំហើយដោយសារយើងរៀនជាវីដេអូអញ្ចឹងបងប្អូនមើលម្ដងហើយមើលម្ដងទៀតបានតើអ្នកទាំងអស់នេះអាចសិក្សាមកចេះតែម្ដងជារួមនៅពេលយើងចេះពាក្យហើយយើងត្រូវចេះវេយ្យាករណ៍អញ្ចឹងយើងរៀនទម្រង់អឺមញ៉ុនអញ្ចឹងថាអឺមញ៉ុនចម្រើនៅពេលណាខ្លះហើយខ្ញុំមានសភៅវេយ្យាករណ៍ដែលបកប្រែខ្មែរជំនួយបងប្អូនសិក្សាបន្ថែមផងដែរអញ្ចឹងបញ្យល់ជាភាសាខ្មែរផងបញ្យល់ជាភាសាកូរ៉េផងហើយយើងអនុវត្តធ្វើលំហាត់ទាំងអស់ហ្នឹងដែលក្រសួងគេដាក់យើងអានឲ្យបកប្រែជូនបងប្អូនយើងអនុវត្តធ្វើលំហាត់ទាំងអស់នេះយើងបងប្អូនកាន់តែចេះថាពេលយើងឈឺយើងត្រូវបញ្យល់វាមិនព្រើវេយ្យាករណ៍មួយណាតើអ្នកគ្នាបន្ទាប់ពីយើងសិក្សាទី1ហើយយើងមកសិក្សាពាក្យទី2អញ្ចឹងពាក្យទី2គឺយើងនិយាយអំពីឋានម្ដងឋានបច្ចុប្បន្នកម្ដៅបិទកអ៊ីអេជាដើមអញ្ចឹងគឺយើងរៀនពីពាក្យទាំងអស់ហ្នឹងអញ្ចឹងបងប្អូនអាចប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃផងពេលទៅប្រឡងគេសួរមកយើងក៏ចេះឆ្លើយពេលលំហាត់តែសមត្ថភាពក៏យើងអាចធ្វើបានដែរព្រោះយើងចេះពាក្យទាំងនេះអញ្ចឹងចេះពាក្យហើយបន្ទាប់មកយើងសិក្សាពីវេយ្យាករណ៍ម្ដងទៀតអញ្ចឹងស្ពើក្រសួងគឺល្អគេរៀនពាក្យវេយ្យាករណ៍បន្ទាប់ពីយើងរៀនវេយ្យាករណ៍អនុវត្តធ្វើវេយ្យាករណ៍ហើយគឺមកថាគីវ៉ាគឺគីមែនការនិយាយនិងការស្ដាប់ដើម្បីឲ្យយើងស៊ាំនៅក្នុងការរស់នៅប្រទេសកូរ៉េក៏ដូចជាការធ្វើលំហាត់យើងត្រូវចេះស្ដាប់សិនថាតើគេនិយាយមកគេនិយាយពីអីមែនទេអញ្ចឹងនៅពេលយើងចេះពាក្យហើយគេស្ដាប់ការនិយាយរបស់គេយើងនឹងដឹងអំពីផារឹមរបស់គេថាគេបញ្ចេញសម្លេងវាមិនពាក្យនឹងហើយប្រែថាម៉េចអញ្ចឹងខ្ញុំនឹងចាក់សម្លេងបងប្អូនស្ដាប់បងប្អូនស្ដាប់ហើយខ្ញុំអានជូនខ្ញុំបកប្រែជូនម្ដងទៀតដើម្បីបងប្អូនស៊ាំក្នុងការបកប្រែស៊ាំក្នុងការស្ដាប់តរនេះទាំងនេះបន្ទាប់ពីស៊ាំក្នុងការស្ដាប់ហើយយើងរៀនស្ដាប់ដើម្បីធ្វើលំហាត់បន្ថែមបន្ទាប់មករៀនសរសេរអ៊ីលគីវ៉ាសុគីមេតាការអាននិងការសរសេរអញ្ចឹងយើងរៀនអានអានអត្ថបទនេះតាក់ទងនឹងឆ្នាំបន្ទាប់មកយើងរៀនធ្វើលំហាត់ហើយទាំងអស់នេះសិតតែខ្ញុំបកប្រែជូនអញ្ចឹងបងប្អូនអាចមើលម្ដងហើយម្ដងទៀតរៀនធ្វើលំហាត់រៀនអានខ្លួនឯងដើម្បីយើងស៊ំតើណែបន្ទាប់ពីនោះមកគឺយើងនឹងរៀនទៅសេហើយបន្ទាប់មកគឺអ្វីដែលសំខាន់មួយទៀតគឺវប្បធម៌គឺឆុងវោមែនមុនហោះឆុងវោវប្បធម៌នឹងពណ៌ព័ត៌មានទូទៅអញ្ចឹងខ្ញុំនឹងអានជូននៅអត្ថបទទាំងអស់នេះអានជូនឲ្យបងប្អូនយល់ថាជួយជីគឹមយ៉ាគុកនឹងជាអ្វីហើយយើងអានពីទាំងអស់ហ្នឹងបងប្អូនអាចចេះពីទាំងអស់ហ្នឹងហើយយល់ពីវប្បធម៌គេទៀតអត្តន័យវប្បធម៌ផលប្រយោជន៍របស់វាគឺធ្វើឲ្យបងប្អូនស្វែងយល់ពីសង្គមកូរ៉េចេះអំពីវប្បធម៌កូរ៉េប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃក៏ដូចជាការប្រឡងជាពិសេសបងប្អូនប្រឡងដូវវិស័យ E7 និងបងប្អូនដែលចូលសញ្ជាតិកាកូរ៉េទាំងអស់នេះអញ្ចឹងនេះជាអត្តន័យមេរៀននៃមេរៀនមកកម្រិតនៃសភៅក្រសួងអញ្ចឹងសភៅកម្រិត2ដល់ពេលយើងរៀនចប់មេរៀនទី5ហើយយើងបន្តមកសិក្សាមេរៀនទី6ទៀតអញ្ចឹងគឺដូចគ្នាយើងរៀនពីចំណងជើងមែនទេម៉ាស៊ីនអ៊ឹមស៊ីគលម៉ូឌូលតែហេងបុកហែលមែនទេបន្តមកយើងសិក្សាអំពីគោលបំណងនៃមេរៀនហើយយើងរៀនអំពីពាក្យក៏ដូចជាមេរៀនទាំងអស់ហ្នឹងឯងមែនទេគីពូនីឈុតតាមានអារម្មណ៍ល្អអារម្មណ៍មិនល្អជាដើមហ្នឹង
ហើយបន្តមកគឺយើងរៀនអំពីវេយ្យាករណ៍អញ្ចឹងនៅពេលដែលយើងសិក្សាបែបនេះបងប្អូនងាយស្រួលយល់ងាយស្រួលរំលឹកឡើងវិញហើយរាល់មានចង្អុលឯណាអាចឆាន់មកសួរបានអញ្ចឹងបងប្អូនពិតជាជំនួយក្នុងការរៀនដើម្បីប្រាស្រ័យប្រចាំថ្ងៃដើម្បីរៀនប្រឡងដូវវិស័យ E7 និងបងប្អូនដែលរៀនប្រឡងចូលសញ្ជាតិកូរ៉េអញ្ចឹងសម្រាប់បីជោគជ័យក្នុងការរៀនវគ្គសាវិទ្យាប្រូក្រាមដើម្បីដូវវីសា E9 ទៅ E7 E9 ទៅ E9B ក្នុងរយៈពេល10ឆ្នាំក៏ដូចជារៀនដើម្បីប្រឡងចូលជាតិបងប្អូនអាចរៀនជាមុនដែលខ្ញុំមានបរិញ្ញាបត្រជាភាសាខ្មែរពី1ដល់5ហ្នឹងដើម្បីឲ្យបងប្អូនយល់សិនចាំទៅប្រឡងវគ្គក្រសួងដើម្បីយកកម្រិតខ្ពស់ឲ្យរៀនបញ្ចប់ជាមួយក្រសួងដើម្បីបានវិញ្ញាបនបត្រមកដាក់ពាក្យដូវវីសាហ្នឹងឯងហើយខាងខ្ញុំមានបរិញ្ញាបត្រពី1ដល់5ហើយយើងមានថ្នាក់វិញ្ញាសាផងដែរដែលបងប្អូនចង់រៀនវិញ្ញាសាជាមុនថាតើវិញ្ញាសាជ្រើសកម្រិតហ្នឹងគេចេញអីខ្លះធ្វើវាម៉េចដោះស្រាយវាម៉េចខាងខ្ញុំមានផងដែរអញ្ចឹងបងប្អូនអាចសិក្សាជាមួយនេះបងប្អូនដែលចង់សិក្សា complete channel page មួយទៀតខាងខ្ញុំក៏មានសៀវភៅផងដែរដែលសៀវភៅពីរក្បាលនេះជាសៀវភៅពាក្យនិងមេរៀនសង្ខេបប្រឡងចូលជាតិនិងសៀវភៅវេយ្យាករណ៍សៀវភៅពាក្យនិងមេរៀនសង្ខេបប្រឡងចូលជាតិគឺជាសៀវភៅមួយដែលយើងសង្ខេបមេរៀនពាក្យពីកម្រិត5ដល់6ហើយនឹងមានមេរៀនសង្ខេបពីសេដ្ឋកិច្ចសង្គមនយោបាយវប្បធម៌កូរ៉េដើម្បីបងប្អូនស្វែងយល់នៅមេរៀនសង្គមកូរ៉េជាមុនដើម្បីងាយស្រួលប្រឡងហើយមួយទៀតក្នុងនេះមានវិញ្ញាសាប្រឡងជ្រើសរើសកម្រិតវគ្គកសួងផងដែរនិងវិញ្ញាសាប្រឡងបញ្ចប់ជុំហាប់ប្រងការកម្រិត5ហើយនឹងវិញ្ញាសាសម្ភាសសម្រាប់បងប្អូនដែលចង់ទៅសម្ភាសកន្លែងតោវិញដើម្បីចូលសញ្ជាតិកូរ៉េតើដល់នេះយើងសិស្សហ្នឹងបងប្អូនដែលត្រូវការខាងខ្ញុំនឹងរៀបចំជូនហើយបើសិនជាបងប្អូនទិញជាមួយនឹងសិស្សវិញ្ញាករខាងខ្ញុំមានបញ្ចុះតម្លៃជូនផងដែរពោសភៅវិជ្ជាគឺជាសភៅមួយដែលយើងបញ្យលវិជ្ជាពីកម្រិត1ដល់កម្រិត6វិជ្ជាសំខាន់សំខាន់បញ្យលជាភាសាខ្មែរទាំងអស់អមទៅសន្តិរិទ្ធក្រមនឹងហើយមួយទៀតមានពាក្យពីកម្រិត1ដល់កម្រិត4ផងដែរបងប្អូនអញ្ចឹងសភៅ2បាននឹងវាបំពេញគ្នាមួយមានរៀនសង្ខេបអំពីសេដ្ឋកិច្ចសង្គមនយោបាយវប្បធម៌ក៏ដែរវិញ្ញាសាសម្ភាសវិញ្ញាសាប្រឡងជ្រើសកម្រិតវិញ្ញាសាប្រឡងប្រចាំកម្រិត5ហើយមួយទៀតវិជ្ជាគ្រប់កម្រិតនិងពាក្យកម្រិត1ដល់កម្រិត4អញ្ចឹងសម្រាប់បងប្អូនរៀនដូវវីសាបងប្អូនរៀនដើម្បីប្រាក់ប្រចាំថ្ងៃជាពិសេសបងប្អូនដែលចង់ទៅសម្ភាសប្រឡងជួនជាតិអាចយកសភៅទាំង2ក្បាលទៅសិក្សាបានផងដែរតើអ្នកនាងអញ្ចឹងអរគុណសម្រាប់បងប្អូនដែលចង់សិក្សាអនឡាញតាមសភៅសាវិទ្យាប្រូក្រាមជាភាសាខ្មែរសម្រាប់បងប្អូនដែលចង់បានសភៅពាក្យនិងវេយ្យាករណ៍និងសភៅប្រឡងចូលជាតិនិងវិញ្ញាសាប្រឡងជ្រើសរើសកម្រិតអាចឆាត់មកកាន់ page ខ្ញុំនៅរៀបចំជូនអរគុណអ្នកនាងតើណែដល់ពេលហើយគេឲ្យយើងសរសេរនេះលេខ1គេថា Han Google នឹងអារ៉ៃអូខ្ញុំចេះភាសាកូរ៉េបន្តមកភាសាអីនឹងអត់ចេះThe Google ឧទាហរណ៍ខ្ញុំអត់ចេះភាសា The Google នឹងខ្ញុំអត់ចេះភាសាចាត់ថៃមែនទេអញ្ចឹងភាសាតៃ The Google អញ្ចឹង The Google នឹងមូឡាយអូ The Google អត់មានបាឈីមែនទេអញ្ចឹងខ្ញុំប្រើនឹងមិនប្រើអ៊ឹមទេមិនដឹងខ្ញុំចេះភាសាកូរ៉េប៉ុន្តែខ្ញុំអត់ចេះភាសាថៃទេបានទេទី2កាងាជីនឹងចូលហើយប៉ុន្តែខ្ញុំស្អប់អីគេខ្ញុំចូលចិត្តកូនឆ្កែប៉ុន្តែខ្ញុំស្អប់អីគេអូហូរ៉ាងីឧទាហរណ៍ណានេះហូរ៉ាងីនឹងហូរ៉ាងីនឹងឈឺដែរមិនថាខ្ញុំចូលចិត្តកូនឆ្កែប៉ុន្តែអត់ចូលចិត្តខ្លាមែនទេអញ្ចឹងអាហ្នឹងយើងអាចនិយាយបែបហ្នឹងគិតនិយាយថាការប្រៀបធៀបណាហើយបន្តមកលេខ3និងលេខ3ទៅដល់លេខ5ទុកឲ្យបងប្អូនធ្វើនៅក្នុងសៀវភៅទាំងអស់គ្នាគឺប្រៀងគ្នាប៉ាឡាយូតាមយន្តហោះលឿនចောင်းអ្នកគិតថាអ្វីដែលយឺតហ៎មែនទេអញ្ចឹងទៅសេះចូលមកឆាដុងឆានឹងពិសាយមែនទេឡានហ្នឹងគឺថ្លៃហើយយើងគិតថាអីថោកជាងឡានបន្តមកយើងសេះចូលមកលេខ5គឺថាយោឬមឿនថោវយោមែនទេលេខ5គឺថាយោឬមឿនថោវយោនៅខែក្តៅគឺក្តៅអញ្ចឹងដល់ពេលយើងគិតថា
ចឹងគិតថាអ្វីដែលជាជាភូមិឬក៏ខៅឬក៏ខ្យូលសម្រាប់ខ្ញុំខៅក៏ជាភូមិក៏ជាខ្យូលក៏ជាដែរព្រោះខ្ញុំអត់ចូលចិត្តជាណាអញ្ចឹងយើងដាក់មួយណាក៏បានដែរអញ្ចឹងលេខ3និងលេខ5បងប្អូនសរសេរចូលក្នុងសភាអនុវត្តជាមួយគ្នាហើយយើងរំលឹកអំពីការប្រាក់អឿននឿនថាអឿនប្រាក់ទៅពេលណាអឿនប្រាក់ទៅពេលណាបងប្អូនគ្នាអញ្ចឹងគឺរួចរាល់ហើយអូខេអញ្ចឹងសម្រាប់មេរៀនរបស់យើងថ្ងៃហ្នឹងគឺយើងសិក្សាប៉ុណ្ណឹងអំពីទម្រង់អឿននឿនដែលជាទម្រង់មួយដែលយើងប្រើសម្រាប់បញ្ជាក់ប្រធានផងហើយនៅមេរៀនទី8នេះគេបង្រៀនយើងបន្ថែមបញ្ជាក់តិចអំពីទម្រង់ប្រៀបធៀបតោះនេះដែលភាសាអង់គ្លេសថា trejo អញ្ចឹង trejo ហ្នឹងគឺប្រៀបធៀបថាប្រយោគខាងមុខខុសពីប្រយោគខាងក្រោយអត្ថន័យវាណាយល់ទេបងប្អូនអូខេយើងសម្រាប់មេរៀនរបស់យើងថ្ងៃហ្នឹងគឺបញ្ចប់ដំណឹងចោះហើយសម្រាប់លំហាត់បងសូមបងប្អូនសរសេរទាំងអស់គ្នាក្នុងសៀវភៅរបស់យើងហើយបើសិនជាមានចម្ងល់ឬក៏កន្លែងណាដែលខុសឆ្គងអាច comment នៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើការពន្យល់បន្ថែមអូខេអញ្ចឹងអរគុណជំរាបលាជួបគ្នានៅថ្ងៃក្រោយទាំងអស់គ្នាបងប្អូន